ពិតជាសាហាវខ្លាំងណាស់ចំនួនអ្នកជិតខាងកាន់ក្បាលបង្កជាហិង្សាកាប់របួសជនរងគ្រោះម្នាក់ដេកជាច្រើនថ្ងៃនិងបន្តកាប់ទៅលើសមត្ថកិច្ចម្នាក់បណ្ដារងរបួសធ្ងន់បញ្ជូនទៅសង្គ្រោះនៅភ្នំពេញខេត្តត្បូងឃ្មុំដោយមន្ត្រីនគរបាលស្រុកត្បូងឃ្មុំម្នាក់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះបន្តនៅមន្ទីរពេទ្យកាល់ម៉ែតរាជធានីភ្នំពេញដោយសារជនសង្ស័យកាប់ក្នុងប្រតិបត្តិការចុះជួយអន្តរាគមន៍ដល់ប្រជាពលរដ្ឋដែលមានចំនួននៅភូមិ15ភូមិជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំកាលពីថ្ងៃទី30ខែសីហាឆ្នាំ2024ដោយជនសង្ស័យមិនព្រមសហការហើយនៅតែបន្តធ្វើសកម្មភាពតដៃសមត្ថកិច្ចក៏ប្រើសិទ្ធិការពារខ្លួនបាញ់ភ្ជួយដីផ្លាតត្រូវកំភួនជើងជនសង្ស័យទើបចាប់ខ្លួនបានបាទតាមប្រភពព័ត៌មានពីសមត្ថកិច្ចបានប្រាប់បង្ហាញបន្ទាប់ពីទទួលបានព័ត៌មានពីប្រជាពលរដ្ឋថាមានករណីហិង្សានៅភូមិ15ឃុំជប់ស្រុកត្បូងឃ្មុំមេប៉ុស្តិ៍រដ្ឋបាលឃុំជប់បានចាត់ឲ្យនាយរងប៉ុស្តិ៍នគរបាលនិងមន្ត្រី2នាក់ព្រមទាំងប្រជាការពីម្នាក់បានចុះទៅកាន់ផ្ទះកាត់ហែនដែលមានម្ចាស់ដែលមានឈ្មោះប្រាក់ត្រីក្នុងបំណងជួយអន្តរាគមន៍តែមិនទាន់ដល់ផ្ទះកាត់ហែនផងក៏ត្រូវបានជន់សង្ស័យស្ទាក់កាប់តាមផ្លូវបណ្ដាលឲ្យអនុស្នេហ៍ឯកកែវសុភ័ក្រមន្ត្រីប៉ុស្តិ៍នគរបាលរដ្ឋបាលជប់ត្រូវត្រង់កំពូលដៃឆ្វេងរបូតធ្ងន់និងបន្តដេញកាប់មកលើអនុស្នេហ៍តូត្រាសុណារិនជានីរងប៉ុស្តិ៍នគរបាលរដ្ឋបាលជប់ពីក្រៅជាច្រើនកំពិតប៉ុន្តែមិនត្រូវដោយជន់សង្ស័យនៅតែបន្តសកម្មភាពដេញកាប់កម្លាំងសមត្ថកិច្ចក៏បានប្រើសិទ្ធិការពារខ្លួនបាញ់ភ្ជួយដីមួយគ្រាប់បណ្ដាលឲ្យគ្រាប់កំភ្លើងផ្លាតត្រូវចំកំភួនជើងខាងឆ្វេងរបស់ជនសង្ស័យដែលមានឈ្មោះយ៉េងស្រស់ដួលទៅលើដីទើបសមត្ថកិច្ចចាប់ខ្លួនបានតាមប្រភពដដែលបានប្រាប់បង្ហាញទៀតថាកាលពីថ្ងៃទី30ខែសីហាឆ្នាំ2024វេលាម៉ោងប្រមាណ 4:30 នាទីល្ងាចនៅចំណុចមុខផ្ទះដែលមានឈ្មោះអិនយ៉េងភេទស្រីអាយុ65ឆ្នាំដែលស្ថិតនៅភូមិ15ឃុំជប់ស្រុកត្បូងឃ្មុំមានជនសង្ស័យដែលមានឈ្មោះយ៉េងស្រស់ភេទប្រុសអាយុ27ឆ្នាំបានយកកាំបិតកាប់លើបរោះដែលមានឈ្មោះប្រាក់ត្រីអាយុ54ឆ្នាំដែលរស់នៅភូមិឃុំជាមួយគ្នាបណ្ដាលឲ្យរងរបួសក្បាលមួយកន្លែងមូលហេតុជនសង្ស័យខឹងនឹងជនរងគ្រោះកាន់ក្បាលបងប្រុសរបស់ខ្លួនក្រៅពីជនសង្ស័យខាងលើក៏មានឈ្មោះយ៉េងស្រីនាងភេទស្រីអាយុ29ឆ្នាំនិងឈ្មោះយ៉េងសុកឃីមភេទប្រុសអាយុ34ឆ្នាំជាជនជាតិខ្មែរត្រូវជាបងបង្ការរបស់ជនសង្ស័យបានមករៀបរៀងកម្លាំងសមត្ថកិច្ចដោយព្យាយាមនាំជនសង្ស័យជិះម៉ូតូគេចខ្លួនពីកន្លែងកើតហេតុរហូតដល់ចំណុចផ្លូវជាតិលេខ7ត្រង់ចំណុចភូមិវាលកណ្ដៀងឃុំជប់ស្រុកត្បូងឃ្មុំទៅកម្លាំងសមត្ថកិច្ចស្ទាក់ចាប់បានជនសង្ស័យបានទាំង3នាក់បញ្ជូនមកអធិការដ្ឋាននគរបាលស្រុកត្បូងឃ្មុំបាទតាមលោករដ្ឋសេនីយ៍ឯកសាំងហេងអធិការនគរបាលស្រុកត្បូងឃ្មុំបានប្រាប់បង្ហាញថាបច្ចុប្បន្នជនសង្ស័យដែលមានឈ្មោះយ៉េងស្រស់ត្រូវសមត្ថកិច្ចបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនខេត្តត្បូងឃ្មុំចំណែកលោកអនុសេនីយ៍ឯកកែវសុភ័ក្រដោយស្ថានភាពរបួសធ្ងន់ក៏ត្រូវបញ្ជូនបន្តទៅព្យាបាលនៅរាជធានីភ្នំពេញហើយជុំវិញករណីនេះលោកអដាមស្នៃស្នងការនឹងមានការសម្របសម្រួលពីលោកសូសុវិជាព្រះរាជអាជ្ញារងនៃអัยការអមស្លានដំបងខេត្តត្បូងឃ្មុំបានអនុញ្ញាតឲ្យកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកត្បូងឃ្មុំគាត់ខ្លួនជន់សង្ស័យទាំង3នាក់ខាងលើដើម្បីចាត់វិធានការទៅតាមព្រៃច្បាប់